សួស្តីបងប្អូនតើថ្ងៃនេះយើងមកធ្វើតៅហ៊ូចំហុយជាមួយនឹងសាច់ជ្រូកចិញ្ច្រាំទាំងអស់គ្នាសម្រាប់គ្រឿងផ្សំយើងថ្ងៃនេះគឺងាយខ្លាំងមែនទែនបងប្អូនមានសាច់ជ្រូកបីជាន់បន្តិចតៅហ៊ូ2ដុំបន្តិចហើយនឹងស្លឹកខ្ទឹមបន្តិចជាដំបូងឡើយសាច់ជ្រូករបស់យើងបងប្អូនធ្វើការចិញ្ច្រាំវាបានម៉ត់ល្អហើយជាងប្រើសាច់ជ្រូកតែបន្តិចបានហើយខ្ញុំបន្ថែមគ្រឿងផ្សំរបស់យើងមានដូចជាប្រេងខ្យងស្ករប៊ីចេងហើយបន្ថែមប្រេងឆាបន្តិចផងដែរមានដាក់រ៉ូឌីបន្តិចម្សៅម្ទេសបន្តិចហើយបើសិនជាបងប្អូនមានជាមួយនឹងម្សៅឆាក៏អាចដាក់ម្សៅឆាបានផងដែរហើយជាចុងក្រោយបងប្អូនបន្ថែមខ្ទឹមសបន្តិចចូលដើម្បីឲ្យវាមានក្លិនឈ្ងុយហើយនឹងស្លឹកខ្ទឹមក្រោយពីធ្វើការដាក់គ្រឿងផ្សំរបស់យើងទាំងអស់ចូលគ្នាហើយបងប្អូនធ្វើការច្របល់វាឲ្យសព្វសម្រាប់វីដេអូនេះផងដែរខ្ញុំឃើញគេធ្វើគេដាក់ម្សៅឆាប៉ុន្តែខ្ញុំភ្លេចឲ្យចង់បងប្អូនខ្ញុំអត់បានប្រើម្សៅឆាទេប៉ុន្តែមានរសជាតិឆ្ងាញ់ដូចគ្នាហើយក៏លេខមកមើលតៅហ៊ូរបស់យើងវិញម្ដងបងប្អូនធ្វើការកាត់វាជាកង់មូលក៏បានហើយប្រសិនបើបងប្អូនមានពុម្ពអាចកាត់ដូចនេះខ្ញុំបានខ្ញុំមានពុម្ពសម្រាប់កាត់ធ្វើម្ហូបឲ្យកូនខ្ញុំក៏ខ្ញុំចង់ច្នៃវាធ្វើជារូបផ្កាដើម្បីវាមានសោភ័ណភាពកាន់តែស្អាតប្រសិនបើបងប្អូនអត់មានពុម្ពដូចខ្ញុំទេបងប្អូនកាត់ជាកង់ធម្មតាតម្រៀបដាក់ចានជារង្វង់មូលដូចខ្ញុំក៏បានដែរតែខ្ញុំចង់បានជាម៉ូដផ្កាបែបនេះខ្ញុំធ្វើបែបហ្នឹងវាមានរូបរាងស្អាតជាងយើងរៀបវាបែបនេះមើលទៅគួរឲ្យចង់ញ៉ាំខ្លាំងមែនទែនបងប្អូនហើយធ្វើឲ្យគឺមានរសជាតិឆ្ងាញ់បន្ទាប់ពីខ្ញុំធ្វើការរៀបតៅហ៊ូរបស់យើងដាក់ជុំវិញចានអស់ហើយខ្ញុំក៏យកសាច់ជ្រូកដែលយើងប្រឡាក់ចូលជាតិអំញមិញហ្នឹងយកមកដាក់កណ្ដាលបងប្អូនហើយបន្ទាប់មកយើងធ្វើការយកស្លាបព្រាក៏ដូចជាយកញើសដៃក៏បានដែរយើងញែកវាធ្វើជាប្រហោងខាងក្នុងដើម្បីយើងដាក់ពងមាន់ចូលមួយគ្រាប់ក្រោយពីយើងបានដាក់ពងមាន់ចូលហើយខ្ញុំធ្វើការដាំទឹកឲ្យពុះហើយខ្ញុំយកតៅហ៊ូនិងសាច់ជ្រូករបស់យើងដាក់ចិញ្ច្រាំតែម្ដងហើយខ្ញុំក៏មានបន្ថែមជាមួយនឹងម្ទេសក៏ដូចជាស្លឹកខ្ទឹមពីលើបន្តិចបន្តួចផងដែរឲ្យមានសោភ័ណភាពកាន់តែស្អាតហើយគួរឲ្យចង់ញ៉ាំខ្ញុំធ្វើការចំហុយវានៅលើភ្លើងបន្តិចតិចហើយចំហុយរយៈពេលប្រហែលជា20នាទីដើម្បីឲ្យសាច់ជ្រូករបស់យើងបានឆ្អិនល្អឥឡូវបន្ទាប់ពី20នាទីកន្លងផុតទៅគឺសាច់ជ្រូករបស់យើងបានឆ្អិនល្អហើយបងប្អូនអាចសាករៀនធ្វើនៅផ្ទះបានដូចខ្ញុំធានាមានរសជាតិឆ្ងាញ់សូមអរគុណច្រើនបងប្អូនសម្រាប់ការតាមដានទស្សនាប្រសិនបើចូលចិត្តកុំភ្លេចចូលចុច like ផងបាយបាយ